ចូលប្រិមត្តដែលនិយមតាមដានស្ដាប់ព្រមមានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គមយូធូបទាំងអស់គ្នាតានិយមបានសុំជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាក្មួយស្រីខេមរៈសេរីមុនបញ្ចេញទើបតែបើបានម្នាក់មួយឈ្នះឆក់យកទីផ្សារបើយ៉ាងផ្អល់អ្នកសិល្បៈបងប្អូនជាទីគោរពរាប់អានបើនៅពេលថ្មីៗនេះបន្តពីលោកខេមរៈសេរីមុនបើបង្ហាញក្មួយស្រីនៅលើវិថីសិល្បៈជាពិសេសការថតអំវីនឹងក្មួយស្រីបានបង្ហាញជាបន្តបន្ទាប់ស្រាប់តែ
ជួយ Subscribe និង Like ក្មួយស្រី2រូបរបស់លោក Khemarak Sereymon ដែលម្នាក់លេចមុខនៅក្នុងការថត MV Bot Wheel បាត្រៃវាលស្មៅរបស់ពូនិងម្នាក់ទៀតចេញមកបាទចេញបទចម្រៀងមួយបទនោះពេលនេះក្មួយស្រីទាំងពីរនេះកំពុងតែបើក្រសោបបានទីផ្សារសិល្បៈខណៈដែលពួកគេបើវ័យក្មេងអនាគតនៅវែងឆ្ងាយស្រស់ស្អាតក្រោយអបអរសាទរនិងកោតសរសើរអំពីអ្នកគាំទ្រទន្ទឹមនឹងការផ្ទុះនៅសម្រស់ស្រស់ស្អាតរបស់មហាជននិងបើមានទីផ្សារបណ្ដាបណ្ដានោះបានម្សិលមិញទៅទៅលើគេហទំព័រ Facebook របស់លោកស្រីមុនបានបង្ហោះរូបភាពក្មួយស្រីបណ្ដោចិនបាទទាំងពីរអ្នកអំឡុងពេលទទួលបានការងារថ្មីគឺថតសម្អាងការបាទដែលបញ្ជាក់ដោយសំណេសាទរនឹងជូនពរថាក្មួយស្រីរបស់ខ្ញុំបាទទាំងពីរទៅតែថត MV បាននឹងចេញច្រៀងបានមួយបទសោះឥឡូវនឹងត្រូវបានសម្អាងការផ្ដល់កិត្តិយសឲ្យថត Spot បង្ហាញសម្លៀកបំពាក់សម្អាងការបាត់ទៅហើយជូនពរឲ្យក្មួយទទួលបាននូវភាពជោគជ័យនៅក្នុងកិច្ចការងាររបស់ក្មួយផងដែរភ្លាមភ្លាមពីការបង្ហោះរបស់ម្ចាស់បទសិស្សក្រៅថ្នាក់ដែលមានមោទនភាពចំពោះក្មួយស្រីទាំងទ្វេក្រៅពីទទួលបានអបអរសាទរបាននឹងបាទទិដ្ឋភាពពីអ្នកប្រើប្រាស់បាទបណ្ដាញទំនាក់ទំនងសង្គមមជ្ឈដ្ឋានខ្លះក៏បានលើកសរសើរបាទដោយភាពភ្ញាក់ផ្អើលប្រសបាទស្របតាមសំណេរបាទលើកឡើងរបស់លោកស្រីមុនថាក្មួយក្មួយបាទលោកទើបតែបញ្ចេញម្នាក់មួយស្នៀតតែប៉ុណ្ណោះឥឡូវនេះបើការងាររត់រោគហើយបើជូនពរឲ្យគាត់បើជោគជ័យនៅលើវិថីសិល្បៈនិងល្បីឈ្មោះមិនចាញ់ពូមុនប៉ុន្មានទេនៅក្នុងថ្ងៃអនាគតបាទបងប្អូនជាទីគោរពរាប់អានបាទនេះជាភាពជោគជ័យថ្មីមួយទៀតហើយរបស់ក្មួយលោកខេមរៈស្រីមុនោបាទដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា